ថ្ងៃនេះគឺមានបំណងចង់ទៅផ្សារហ្នឹងរកទិញក្តាមក្រងក្តាមស្រែហ្នឹងទេប៉ុន្តែរកពីបេជុំរកឃើញក៏មកឃើញក្តាមសមុទ្រនេះហើយបងប្អូនណាខ្លះដែលស្គាល់ក្តាមសមុទ្រនេះទេគេវាមានឈ្មោះមិនទៅបងប្អូនហើយចំពោះខ្ញុំគឺខ្ញុំអត់ដែលស្គាល់ទេឮតែគេថាក្តាមប្រៃចំពោះថ្ងៃនេះដែរគឺខ្ញុំចង់មកភ្លាក្តាមឬមកជ្រក់ក្តាមបងប្អូនប៉ុន្តែវាអត់មានក្តាមស្រែឬក្តាមក្រងយ៉ាងទេគឺខ្ញុំទិញក្តាមសមុទ្រនេះគឺយកមកធ្វើជ្រក់ក្តាមហូបតែម្ដងទៅបើសិនជាយើងមានក្តាមក្រងឬក្តាមស្រែយើងយកមកធ្វើភ្លាឬធ្វើជ្រក់ឬធ្វើក្តាមប្រៃគឺឆ្ងាញ់មែនទែនបងប្អូនចំណែកក្តាមសមុទ្រនេះក៏ធ្វើទៅក៏ឆ្ងាញ់មួយយ៉ាងដែរបងប្អូនគឺរសជាតិមួយយ៉ាងម្នាក់ទេរៀងនិយាយច្រើនទេបងប្អូនអើយតោះឥឡូវយើងមកធ្វើទាំងអស់គ្នាជាដំបូងគឺខ្ញុំមកលាងក្តាមយកកណាត់លាងចានយើងហ្នឹងបងប្អូនយកមកដោះលាងវាសម្អាតអាស្នឹមអាខ្មៅហ្នឹងបងប្អូនហ្នឹងហើយយើងសម្អាតវាឲ្យគ្រប់ក្តាមមកហើយបន្ទាប់មកក៏យើងចាប់ដើមលាងវាមួយសាទៀតបងប្អូនហើយចំពោះខ្ញុំវិញគឺខ្ញុំលាងភាគច្រើនគឺលាង2ឬ3ទឹកអញ្ចឹងជាធម្មតាហើយខែនេះវិញគឺរដូវភ្លៀងបងប្អូនគឺសម្បូរក្តាមក្រងក្តាមស្រែណាប៉ុន្តែប្រហែលជាខ្ញុំទៅនោះគឺទៅខុសថ្ងៃគេដែលគេអត់មានអញ្ចឹងណាបងប្អូនយកធម្មតារាល់ថ្ងៃគឺខ្ញុំឃើញអាសាមានបងប្អូនហើយឃើញហើយមានល្អទៀតចំណែកឯបងប្អូនដែលចូលចិត្តដូចខ្ញុំហ្នឹងហើយខ្ញុំចូលចិត្តក្តាមប្រៃក្តាមជ្រក់ឬក៏ហៅថាក្តាមភ្លាបងប្អូនហ្នឹងហើយគឺប្រកាសជាដឹងថារសជាតិគឺឆ្ងាញ់មកអែមគឺកប់សេរីហ្មងទៅបងប្អូនចំណែកឯក្តាមជ្រក់យើងបងប្អូនគឺយើងត្រូវធ្វើរៀងហឹរហើយជូរទីបងប្អូនវារសជាតិគឺហឹរជូរអែមប្រៃហ្នឹងហើយរៀងដិតបងប្អូនគឺអ្វីក៏ដោយគឺអាហ្នឹងគឺត្រូវតែរៀងដិតតិចបានឆ្ងាញ់បើសិនជាបងប្អូនដែលអត់សូវចេះហឹររៀងហូបទៅរៀងសង្ងាមតិចហើយប៉ុន្តែបើបងប្អូនដែលចេះហឹរឬជូរហ្នឹងគឺដឹងតែពេញចិត្តតែម្ដងហើយថ្ងៃនេះផងដែរគឺខ្ញុំមកធ្វើជ្រក់ក្តាមហ្នឹងរបៀបធ្វើគឺងាយស្រួលមែនតើបងប្អូនហ្នឹងហើយយើងបុកទឹកត្រីនេះគឺហៅរបៀបយើងធ្វើបុកទឹកត្រីកោះកុងបងប្អូនយកមកស្រោចវាតែម្ដងមិនបាច់លាយម្ដងស្ករម្ដងប៊ីចេងអីទេយើងរបៀបយើងបុកទឹកត្រីកោះកុងយើងលាយមកឆ្ងាញ់ហើយស្រេចបានយើងស្រោចលើក្តាមយើងហ្នឹងកូរដាក់ជីដាក់អីមកគឺបងប្អូនបើសិនជាយើងធ្វើហើយដាក់គ្រឿងហើយបើសិនជាយើងអាចផ្អាប់ទុករយៈពេល2ឬ3ម៉ោងរសជាតិកាន់តែអែមតែហ្មងចំពោះក្តាមជ្រក់របស់យើងនេះវិញបងប្អូនខ្លះគាត់ចូលចិត្តហូបជាមួយនឹងបាយហូបបាយចុះបងប្អូនអើយគឺហូបចុះតែម្ដងហើយបើចំណែកបងប្អូនខ្លះទៀតក៏គាត់អត់សូវចំណូលជាមួយនឹងបាយទេគាត់របៀបគាត់ហូបលេងឬគាត់ហូបជួបជុំគ្រួសារដាក់មកកំប៉ុង2កំប៉ុងក៏កាន់តែឆ្ងាញ់ដែរបងប្អូនហើយឥឡូវទឹកត្រីកោះកុងរបស់យើងគឺបុករួចរាល់ហើយគឺយើងដាក់ទឹកត្រីយើងច្របាច់ម្ជូរក្រូចហើយអស់ហើយក៏យើងយកមកកូរដើម្បីឲ្យវាចូលចិត្តបានល្អរួចដួសដាក់ចានដើម្បីយើងស្រោចជាមួយនឹងក្តាមរបស់យើងណាហើយចំណែកក្តាមយើងវិញយើងបករួចរាល់ហើយយើងកាត់វាជើងដោយជើងតាគៀបដោយតាគៀបទៅហើយតាគៀបគឺយើងវាយវាបំបែកដើម្បីឲ្យវាចូលជាតិបងប្អូនហើយចំណែកឯជើងវិញគឺយើងកាត់ម្រាមវាអាចុងស្រួយហ្នឹងណាដើម្បីយើងហូបទៅកុំឲ្យមុតមាត់ចឹងណាបងប្អូនហើយឥឡូវក្តាមជ្រក់យើងគឺរួចរាល់ហើយកូរច្បល់វាឲ្យចូលជាតិបានល្អហើយក៏យើងផ្អាប់រយៈពេលកន្លះម៉ោងទៅ1ម៉ោងបងប្អូនមានពេលយើងអាចផ្អាប់ឬដាក់ក្នុងទូទឹកកកបានត្រឹម2ម៉ោងឬ3ម៉ោងគឺកាន់តែចូលជាតិបានល្អបងប្អូនចំពោះបងប្អូនដែលចូលចិត្តក្តាមប្រៃឬក្តាមជ្រក់ដូចខ្ញុំបងប្អូនឃើញហើយអាចយកទៅធ្វើតាមបានហើយរបៀបធ្វើគឺងាយស្រួលមែនទែនហើយបើបងប្អូនធ្វើហើយរសជាតិយ៉ាងណាសូមជួយខមមិនប្រាប់នៅក្នុងវីដេអូនេះផងចំណែកឯរសជាតិក្តាមប្រៃឬក្តាមជ្រក់យើងអាស្រ័យលើបងប្អូនចំណូលចូលចិត្តទេចូលចិត្តដិតឬចូលចិត្តស្រាលធម្មតាអាស្រ័យលើបងប្អូនទេបងប្អូនខ្លះក៏គាត់ចូលចិត្តហឹរបងប្អូនខ្លះទៀតក៏គាត់មិនសូវចូលចិត្តហ្នឹងហើយបងប្អូនបានឃើញហើយមើលទៅគួរឲ្យទំនងចង់ហូបដែរទេបាទវីដេអូរបស់ខ្ញុំក៏មកដល់ទីបញ្ចប់ខ្ញុំបាទក៏សូមថ្លែងអំណរអគុណដល់ពុកម៉ែបងប្អូនដែលបានតាមដានវីដេអូរបស់ខ្ញុំពីដើមដល់ចប់ហើយបើបងប្អូនយល់ថាវីដេអូរបស់ខ្ញុំល្អសូមបងប្អូនកុំភ្លេចជួយ Subscribe ឲ្យសញ្ញាកណ្ដឹងម្នាក់មួយផងជាចុងក្រោយសូមអរគុណនិងសូមគោរពជម្រាបលា